គ្មានភាពរីករាយណាដែលរីករាយស្មើនឹងខ្លួនយើងម្នាក់ម្នាក់បានសម្រេចគោលដៅធំនោះទេថ្ងៃនេះបងប្អូននៅខេត្តកំពង់ធំជាងសាឡនខេត្តកំពង់ធំប្រមាណជា150រូបបានឲ្យខ្លួនឯងមកទទួលបាននូវជំនាញថ្មីបាទជំនាញពណ៌សក់ជំនាញម៉ូដសក់សម្រាប់ឆ្នាំ2025 2026ពីសាលារៀនថៃសម្ផស្សគ្រីស្ទីណាពីអ្នកគ្រូសុនហៀងដែលគាត់ដឹកនាំគ្រូប្រដាប់មករឿងជំនាញបាទទៅខេត្តកំពង់ធំក្រោមការសម្របសម្រួលរបស់បងស្រីគុន្ធីនៅខាងខេត្តកំពង់ធំពិតជារីករាយក្រៃលែងមែនទែនបងប្អូនណាបាទហើយការដែលយើងលះបង់កម្លាំងកាយចិត្តចូលរួមវគ្គបណ្ដុះបណ្ដាលវាពិតជាជួយឲ្យយើងសម្រេចបាននូវលទ្ធផលល្អជាមិនខានគ្មានជោគជ័យណាដែលកើតឡើងដោយមិនមានការប្រឹងប្រែងនោះទេហើយក៏គ្មានជោគជ័យណាដែលកើតឡើងដោយមិនមានការបដូរផ្ដាច់នោះដែរដូច្នេះការលះបង់របស់បងប្អូនយើងពេលវេលារបស់បងប្អូនយើងបងប្អូននឹងទទួលបានផលជាមិនខានជាងសាឡនគឺជាអាជីពមួយដែលអស្ចារ្យអាជីពដែលជួយឲ្យប្រជាពលរដ្ឋខ្មែរយើងមានសម្រស់ស្រស់ស្អាតក្មេងជាងវ័យមានទំនុកចិត្តនៅក្នុងការចូលរួមសកម្មភាពនានានៅក្នុងសង្គមមិនថាក្នុងកម្មវិធីអ្វីៗនោះទេជ័យយោសាឡនកម្ពុជាសាឡនកម្ពុជាត្រូវការសន្តិភាពកម្ពុជាយើងត្រូវការសន្តិភាពយើងស្រឡាញ់សន្តិភាពអរគុណសន្តិភាព។